គ្រីស្មាស់យើងលេងដូកដោ ណែបើកមុនបង ដឹងហើយតែអូនសួរសិនហាហ្នឹងទិញអស់ប៉ុន្មាន 15000 អូនស្ដាយប្រអប់ជួយមិនបានសើចចៃគេទៅហេដល់យកទៅធ្វើអី ទុកដូរអាប្រគុណយើងហ្នឹងវាខូច អឺកាយកដា កាយ មានឡោកអឺ អាហ្នឹងទុកបិទព្រោះឲ្យផ្ទះយើងសម្បូរកដោទុកដាក់កដោ ងាប់អញអើយខំទិញរបស់ឲ្យគេល្អល្អណាស់យីមែនអូយខូចចិត្តណាស់ អាហ្នឹងបងលឺថារត់ដល់ពេលរត់ទុលវិសអត់មានចឹងទៅទិញទុលវិសឲ្យថែមមួយទុកប្រើការ អញបាញ់ទៀតហើយអូគេសិតតែបងទិញ4 5មុខណា នៅចុងក្រោយនៅមួយទៀតអាហ្នឹងពិសេសហ្មង អូខ្ចៅហ្នឹង មែនទេមិនខ្ចៅទេ អឺវាសាំហ่ะបាញ់ធុកឲ្យសើសែចង់ទិញក្រែមទិញទៅអប់ឲ្យមើលមកឲ្យឲ្យរបស់ដូចឈួច អត់ទេអាហ្នឹងគេកដោប្លែកប្លែកមិនអូនហើយកដោប្លែកប្លែកអី អូនទិញរបស់ឲ្យមកឯងល្អល្អណាស់ជឿបាញ់ចាំមើល មែន អើយទិញដល់អស់29000ស្អីហ្នឹងហើយច្បាក់ហើយច្បាក់ ទុកចាក់ខំ អឺអឺហើយគេលក់ឲ្យដែរប៉ុណ្ណា អើយបាទវេនបងម្ដង បាច់អញលេងចង់លេងស្បត់ឆ្នាំក្រោយចាំមើល អូអូអានេះអែមជាងគេ តិចទៀតណា ជាក់ទៀតស្អីចេះនេះគេ ឲ្យគឺមើលមើល អូអាអាតុក្កតាដោះស្មៅលើក្បាលហ៎ នេះទុកឲ្យកូនបើកូនបើមកនេះមើល អឺ សុកនេះ អូគេទិញអានេះឲ្យទៀត យើងទៅសិរបស់ដល់គេស្រឡាញ់របស់គេត្រូវការ បកដៃញ៉ាំត្រីខទីត្រីខតែ អត់ស៊ីខ្លួនឯង អឺមានអីគេ នេះអាហ្នឹងបែកចូលចិត្តជាងគេ គេធ្វើកញ្ចក់ឲ្យឡាសេនេះទៀតហ៎ កូនបើ តែទិញស្ករសបងតិច ទុកញ៉ាំមួយដោះគោឆៅ អូអេមួយគ្នា អស់ អស់ហើយ 3ឆ្នាំហើយគ្រាន់ចាំកដោហើយមកលេខទីសយោទឹកហើយច្បាក់អីចឹងកៅកដោណានៃ អើបងមិនដឹងទេឲ្យផងមិនដឹងណៃចង់បានអី ទិញបន្លាញបុកទិញអីមកនេះនេះរកគ្នាប្រុសប្រុសណាអត់ដឹងទិញអីដូចប្តីខ្ញុំណាបន្លាញបុកខ្ញុំមានលក់តម្លៃធូរធូរហើយមានច្រើនម៉ូតមែនតើបើ baby 3វិញមានគ្រប់ version ហ្មងហើយមានឡើងច្រើនហើយព្រមទិញអញ្ចឹងអញ្ចឹងឲ្យមក អាហ្នឹងមួយមែន អាហ្នឹង4 10រៀលទេ បងយកមួយ ថ្លៃឲ្យស្អាតទៀតនេះមើលមើលម៉ូតគេ មើលលុយខ្មែរមែន លុយខ្មែរ 10រៀល40000 4រៀលទៀត16000ទៀត 60000 จะពាក់6000ណែ អឺហើយអស់លុយអូនឲ្យទេអូនណែណា អើទៅទិញទិញជាណៃឲ្យកដោណៃហ្នឹងទៅ ឡើយអូនរើសសិននេះអូនចង់បានអាគ្រីមនេះហើយនឹងអាប៉តក្រូចនេះតែបែងបើកអូនដូចយើងឲ្យឃើញច្រវាក់នេះហើយដូចអន់ចង់យណាបាន50000ហ្នឹងនេះកៅឆាយហេងហេងអឺអឺមិនអូនចិត្តពណ៌ស្វាយអត់អូនអូនអូនថាឆ្លៃអាពណ៌ស្វាយអត់ អូនេះទូច ម៉ែដល់ជូតនេះឡើងជាមិនមិនមើលអានេះសัตว์ស្អីគេនេះមើលសัตว์ស្លាបហើយអាហ្នឹងពវល់កបានបើបិស្រីអត់ដែលមានពវល់កបានទេអានេះពវល់កបានហើយសំខាន់កៅអៅវានឹងដោះបានទៀតអានេះលយអែមខ្លាំងជាងគេហ្មងចឹងអ្នកនរគ្នាបើសិនជាចង់បានកាដូគ្រីស្មាស់អត់ដឹងទិញអីគេនេះទៅទិញសយោទិញអីមកអញ្ចឹងណាអានេះខ្ញុំណាបើសិនអ្នកនរគ្នាទៅទិញប្រយ័ត្នគេសុំបែកតែអានេះខ្ញុំស្រឡាញ់តុក្កតាស្រីៗណាក៏ស្រឡាញ់ដែរបន្លាញ់បោកបន្លាញ់អីជិះមកសប្បាយចិត្តចឹងខ្ញុំមានលក់ច្រើន version មែនតើហើយតម្លៃធូរថ្លៃអ្នកនរគ្នាអាចតាក់ទងមកតាម IG ខ្ញុំបានណាខ្ញុំដាក់នៅខាងលើហ្នឹងហើយសម្រាប់ថ្ងៃហ្នឹងថ្ងៃទី25ហ្នឹងហើយនឹងថ្ងៃ26ថ្ងៃស្អែកហ្នឹងខ្ញុំលក់នៅទល់មុខ Big C នៅប៉ោយប៉ែតអ្នកនរគ្នានៅមុខផ្សារតាពុះណាបើចង់មកជួបខ្ញុំអីនេះមកជួយទិញបន្លាញ់បោកខ្ញុំមក